ព្រះមត្រតេស្នីជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ទ្រទូ Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះគឺលើកតេតងតនឹងតារាចម្រៀងនិងជាតារាកំ plaign នីជឹមបានរៀបចំពិធីឡើងគេហដ្ឋានថ្មីរបស់ខ្លួនដែលមានតម្លៃជាង 100,000 ដុល្លារបានធ្វើឲ្យអ្នកខាត់កំពុងស្ពឺលន់មាត់សរសើរគ្រប់គ្រប់គ្នាតារាចម្រៀងប្រចាំផលិតកម្ម Sunday លោកសុកមេសេហើយនីជឹមបានរៀបចំពិធីឡើងគេហដ្ឋានថ្មីរបស់ខ្លួននៅយប់ថ្ងៃទី9មករាឆ្នាំ2020ដែលត្រូវបានគេដឹងថាមានតម្លៃប្រមាណជាង 100,000 ដុល្លារធ្វើជូនអ្នកមានគុណរបស់ខ្លួនដោយគេសង្កេតឃើញមានការចូលរួមយ៉ាងច្រើនកុះករពីសំណាក់សិល្បករសិល្បករនីល្បីៗជាច្រើនកាន់តែធ្វើឲ្យកម្មវិធីរបស់តារាចម្រៀងរូបនេះមានភាពអធិកអធមឡើងផ្អើលអស់អ្នករស់នៅក្នុងខេត្តកំពង់ស្ពឺលន់មាត់សរសើរគ្រប់គ្រប់គ្នាចែកស្ដែងនៅក្នុងកម្មវិធីឡើងគេហដ្ឋានថ្មីរបស់តារាចម្រៀងយុវវ័យនីជើមគេឃើញមានតារាល្បីៗជាច្រើនចូលរួមក្នុងនោះមានដូចជាតារាចម្រៀងវីរៈនិតកញ្ញាបានមនីលាក់លោកឈឹមសក្តាកញ្ញាសវណ្ណរាភ័ក្រនីក្ដីលោកជុំលីណូអុកណារីមតារាចម្រៀងវងថានន្តព្រមទាំងតារាល្បីៗជាច្រើនរូបទៀតដែលឡែកអ្វីដែលធ្វើឲ្យមហាជនមានការចាប់អារម្មណ៍កាន់តែខ្លាំងនោះនីជើមដែលជាម្ចាស់កម្មវិធីបានតុបតែងខ្លួនយ៉ាងស្រស់សង្ហាបណ្ដើរស្រីស្រស់ដែលជាគូស្នេហ៍គឺអូនហ្វេមើលទៅពិតជាស័ក្តិសមគ្នាតែម្ដងដោយឡែកតាមរយៈការបើកបង្ហាញក៏ដូចជាធ្វើពិធីឡើងគេហដ្ឋានដែលជាវិឡាដ៏ធំស្កឹមស្កៃនេះនីជើមទទួលបានការកោតសរសើរយ៉ាងខ្លាំងពីសំណាក់មហាជនថ្មីត្បិតតែឈានជើងចូលសិល្បៈត្រឹមពេលខ្លីនិងមានវ័យក្មេងក៏ពិតមែនប៉ុន្តែលោកអាចគ្រប់ចំណូលបានយ៉ាងច្រើនសន្ធឹកសន្ធាប់រហូតសាងសង់ផ្ទះវិឡាធំថ្មីជូនអ្នកមានគុណនិងទើបតែរៀបចំពិធីឡើងផ្ទះយ៉ាងធំដែលមានតម្លៃរហូតទៅដល់ជាង 100,000 ដុល្លារឯណោះគូបញ្ជាក់ថាវិឡាធំថ្មីដ៏ប្រណិតត្រូវបានតារាចម្រៀងនិងកំ plaign វ័យក្មេងលោកសុកមេសាហើយនេះជើងសាងសង់ឡើងសម្រាប់តបស្នងសង្គមជូនលោកឪពុកអ្នកម្ដាយដែលមានទីតាំងនៅក្នុងភូមិត្រាច់កោះស្រុកកងពិសីខេត្តកំពង់ស្ពឺដែលជាទីកំណត់របស់លោកបន្ទាប់ពីលេចចេញជារូបរាងជាស្ថាបរលោកក៏បានជ្រើសយកថ្ងៃទី9មករាឆ្នាំ2020ធ្វើពិធីសូត្រមន្តនិងជប់លៀងឡើងគេហដ្ឋានថ្មីដើម្បីប្រគល់ជូនឪពុកម្ដាយរបស់លោកនៅក្នុងថ្ងៃតែមួយផ្ទាល់តែម្ដង